ចាពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកសាករសជាតិមីកោកថ្មីគេហៅថាសរសៃធំធំណាហើយសម្រាប់មីកោកនឹងដែរគឺអឺស្ថិតនៅក្រុមហ៊ុន Indomie ដូចគ្នាប៉ុន្តែវាចេញកញ្ចប់ថ្មីអញ្ចឹងណាបងប្អូនហើយកញ្ចប់ថ្មីហ្នឹងគឺធំធំខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំឡងវ៉ាវអូគ្រប់តែហូបកញ្ចប់តូចតូចអញ្ចឹងណាបងប្អូនឥឡូវចេញកញ្ចប់ធំមកហើយតោះយើងទៅមើលសរសៃមីទាំងអស់គ្នាហើយចាំមើលខ្ញុំធ្វើហូបអញ្ចឹងណាបងប្អូនឥឡូវឃើញថាខ្ញុំបានដាក់ដាំទឹកពុះហើយបងប្អូនទាំងអស់គ្នាអញ្ចឹងហើយយើងបើកគម្រោមកនេះបងប្អូនអូសរសៃមីធំធំខ្លាំងមែនតើណានេះវ៉ាវមួយសរសៃមីគេឡើងធំហើយកញ្ចប់ក៏ធំដែរនេះចេញថ្មីចែហ្មងនេះupdate ថ្មីរហូតហ្មងនេះដាក់ស្រុះចឹងមកដោយសារតែមីសរសៃធំអញ្ចឹងយើងស្រុះឲ្យរាងយូរតិចណាបានវាផុយល្អអញ្ចឹងណាបងប្អូននេះដាក់ស្រុះចឹងមកនេះបងប្អូនចាំមើលថារសជាតិឆ្ងាញ់ខ្លាំងប៉ុណ្ណាអញ្ចឹងដាក់គ្រប់វាមួយសន្ធុសិនទៅអូបងប្អូនសំបីតែកញ្ចប់អានេះកញ្ចប់អីគេអូអានេះគ្រឿងកើគេអូយមកកញ្ចប់ពើគ្រឿងគេឡងលយឡងតំណងបៃតងទៀតនេះមានពីរកញ្ចប់មាននេះក្នុងនេះគ្រឿងគេកញ្ចប់ធំគ្រឿងគេបងប្អូនគ្រឿងក្នុងមីនេះរៀងចាំមើលបងប្អូនអូឡងតំណងខ្លាំងមែនតើណានេះយើងជ្រុំជ្រុំវាឲ្យទន់ព្រោះអីមីសរសៃធំអញ្ចឹងវាប្រើពេលរៀងយូរតិចណាបងប្អូនដើម្បីយើងដាក់ឲ្យទន់ល្មមឆ្ងាញ់ឥឡូវឃើញថាមីយើងពុះហើយបងប្អូននេះអូសរសៃធំធំវ៉ាវសរសៃធំខ្លាំងមែនពេលថាយើងឃើញសរសៃមីយើងរៀងទន់ហើយយើងបិទគៀហ្នឹងណាបងប្អូននេះបិទគៀដើម្បីយើងស្រង់មីយើងហ្នឹងនេះយើងស្រស់មើលដែរបងប្អូនយើងច្បាច់មើលដែរថាមើលតែទន់ហើយយើងស្រង់មកយើងដាក់គ្រឿងដាក់អីចឹងណានេះដាក់ចូលចានចឹងមករួចហើយសូមយើងដាក់គ្រឿងនឹងឯងមកចាបងប្អូនទាំងគ្នាយើងចាប់ផ្ដើមចាក់គ្រឿងចូលគ្រឿងដំបូងគឺអូអាហ្នឹងអូអាហ្នឹងគេមានល្ងសទៀតបងប្អូនអូទំនើបខ្លាំងមែនទេអានេះគ្រឿងគេបងប្អូនគ្រឿងគេកញ្ចប់រៀងអូតាមពិតកញ្ចប់នឹងល្ងតែអាហ្នឹងល្ងយើងចូលចាក់ក្រោយបងប្អូនតែនេះយើងចាក់នេះមុនព្រោះនេះវាជាគ្រឿងផ្សំអូបងប្អូនអើយនេះអូយគ្រាន់តែឃើញពើមកដឹងជាអើយជាក្រហមក្រហល់ក្រហាយយ៉ាងណាទៅនេះវ៉ាវគ្រាន់តែឃើញពីនេះអូបងប្អូនក្លិនគេឡើងឈ្ងុយលក្ខណៈឈ្ងុយលក្ខណៈអីគេការីការីអញ្ចឹងណានេះចេញថ្មីហ្មងនេះអូយយើងច្បល់ចូលគ្នាអញ្ចឹងមកនេះអូយបងប្អូនហ្នឹងនេះសរសៃគេឡើងធំធំហ្មងណាអូយគឺធំក្លិនបងប្អូនអើយនេះផែកជាហើខ្លាំងដែរខ្ញុំតបានភ្លក់មើលណាបងប្អូនវ៉ាវអូសរសៃគេឡើងធំធំល្អណាហើយសម្រាប់ពងមាន់ពងទាខ្ញុំបានដាក់ស្ងោរហើយអញ្ចឹងចាំក្រោយទៀតអញ្ចឹងណាបងប្អូនឥឡូវខ្ញុំភ្លក់មើលណាអ្នកទាំងអស់គ្នាហើយមានរសជាតិបែបម៉េចចាំខ្ញុំប្រាប់អ្នកទាំងអស់គ្នាតាមក្រោយតែគេធំធំល្អណាស់នេះធំមែនទេហើយខ្លាំងណាស់ម៉ែបងប្អូនទាំងគ្នាណាពុកម៉ែបងប្អូនអត់ចេះហល់អីបងប្អូនអាចធ្វើលក្ខណៈបែបឆាឬក៏បែបអីក៏បានដែរបងប្អូនសម្រាប់អ្នកចេះហល់អីខ្លាំងគឺត្រូវហើយនេះអរគុណបាយ។